លោកអ្នកនាងជាទីមេត្រីថេស្លាកំពុងតែប្រជុំនឹងការស៊ើបអង្កេតលើបញ្ហាបើកបោះស្វ័យប្រវត្តិក៏ជួបបញ្ហាធ្ងន់ធ្ងរជាបន្តបន្តដោយរដ្ឋជនអគីស្នីមួយនេះបានប្រះប្រាស់នៅប្រព័ន្ធ FSD បណ្ដាលឲ្យមានបញ្ហាឈានទៅដល់សំឡាប់អ្នកដំណើរថាផេះជើងនៅពេលនេះផងដែរគេកំពុងតែបើកការស៊ើបអង្កេតមួយពីរដ្ឋបាលសុវត្ថិភាពចរាចរណ៍ផ្លូវគោកជាតិរបស់អមេរិកក្រុមហ៊ុនរដ្ឋជនអគីស្នីថេស្លាប្រជុំមុខនឹងការស៊ើបអង្កេតថ្មីមួយពីរដ្ឋបាលសុវត្ថិភាពចរាចរណ៍ផ្ល ជាតិរបស់អាមេរិកដែលហៅកថា NHTSA កត់ទោងទៅនឹងបញ្ហាប្រព័ន្ធបើកបរដោយស្វ័យប្រវត្តិ FSD ថាតើវាមានសវត្ថិភាពក្នុងការប្រាស្រ័យនៅក្នុងស្ថានភាពចော့អាប់ពលលឺថ្ងៃខ្លាំងឬលក្ខខណ្ឌផ្សេងផ្សេងបានដែរឬទេការស៊ើបអង្កេតនេះធ្វើឡើងបន្ទាប់ពីមានឧបទ្ទហេតុមួយដែលអ្នកបង្កើតរយជន Tesla បានប្រាស្រ័យប្រព័ន្ធ FSD បណ្ដាលឲ្យមានបញ្ហានិងសម្រាប់អ្នកថ្មើចឹង ព្រមទាំងមានការបោះទង្គិចផ្សេងៗទៀតកំណត់ត្រាដែលបានបង្ហោះនៅលើគេហទំព័រផ្លូវការរបស់ NHTSA បានបញ្ជាក់ថាគោលបំណងនៃការសិក្សាអង្កេតថ្មីនេះគឺដើម្បីវិដំឡែកពីសមត្ថភាពនៃការគ្រប់គ្រងរបស់ប្រព័ន្ធ FSD ក្នុងការរកឃើញនិងឆ្លើយតបយ៉ាងសមស្របទៅនឹងលក្ខខណ្ឌនៃការមើលឃើញភ្លឺមិនច្បាស់ឬបញ្ហាផ្សេងណាមួយ ទីបិស្តិះពាក់ព័ន្ធនឹងការអាប់ដេត software ប្រព័ន្ធ FSD របស់ Tesla ក៏ដូចជាការវិដំឡៃរបស់ក្រុមហ៊ុន Tesla អំពីផលប៉ះពាល់សវត្ថិភាពយ៉ាងណាមិញជំនវិញគំរងសិបបង្កាយថ្មីនេះ Tesla មិនបានឆ្លើយតបភ្លាមភ្លាមចំពោះសំណួរសុំការអត្ថាធិប្បាយនោះទេថ្មីថ្មីនេះក្រុមហ៊ុនបានរៀបចំព្រឹត្តិការណ៍មួយដែលនិយាយប្រតិបត្តិ Tesla Elon Musk បរិយាយថា Tesla រំពឹងថានឹងមាន FSD ដែលកម្ពិនការត្រួតពិនិត្យនិងដំណើរការនៅក្នុងរថយន្ត Tesla និងរថយន្តលីវីញានៃឆ្នាំក្រោយលរថយន្តប្រភេទ Model 3និង Model Y របស់ក្រុមហ៊ុន